ដាច់បងអឺអានោះខ្លែងអីគេខ្លែងគេខ្លែងវាឈូសអូអានោះរៀងដូចវាឈូសហ៎អរអូខេទេអរអគុយបោះអាយ៉ាចូលនោះខ្លាញ់ឯងឯណោអត់លើកទីមកលើកទីមកលើកមកឈប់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 អាមិនខ្លាញ់ឯងទេបាទឈប់ឈប់ទៅអត់ទេគេអត់យកោអត់យកោតើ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 យកោបើកទៅយកទៅអត់អីពួកអាចចង់បានពួកចង់ទៅមកចង់ទៅមកចង់ទៅមកអត់ទេរៀនអូអត់ទេអត់រៀនទួរៀនអីអត់ទៅអូម៉ាក់ពូម៉ាក់មើលថ្ងៃនឹងមានអាឡងឯងហត់បើទៅធំនឹងបាននេះបាននេះហោះអើយចកអាយ៉ាម៉ៃអង្គវាឡកោលោកហើយទៅអត់ហត់ទេអត់ចាក់គួងទេចាក់គួងចាក់អស់ហ្នឹងសិនចាក់គួងអើយបាទចាំយ៉ាងម៉ៃហៀងជួយកុំមើលចេញទៅជួយជួយទៅហូបដល់យ៉ាងម៉ៃហៀងបោះមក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 យ៉ាងដាក់ដៃខ້ອຍខ້ອຍអាប៊ូមចេញអាគួងចេញមួយពីរគុំមកគុំមកនេះអស់ហើយចា